រតសភៀបើកសម័យប្រជុំលើកទី7នីតិកាលទី6នៅព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2022នេះរតសភៀនៃព្រះរាជាណាចក្រកម្ពុជាបានបើកសម័យប្រជុំលើកទី7នីតិកាលទី6ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចពញាក្រៃហេងសំរិនប្រធានរតសភៀនិងមានវត្តមានសមាជិកសមាជិការតសភៀចូលរួម93រូបរបៀបវារៈសម័យប្រជុំរតសភៀលើកទី7នីតិកាលទី6 មានចំនួន4រួមមាន1ព្រះរាជសារព្រះករុណាព្រះបាទសម្ដេចព្រះបរមនីរដំសីហបុណីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជូនសមីប្រជុំរដ្ឋសភាលើកទី7នីតិកាលទី6 2របាយការណ៍សង្ខេបស្ដីពីសកម្មភាពកາງងាររបស់រដ្ឋសភាចន្លោះសមីប្រជុំរដ្ឋសភាលើកទី6និងលើកទី7នីតិកាលទី6 3ការបោះឆ្នោតជ្រើសតាំងឯកឧត្តមអ៊ុចកំអនជាសមាជិកក្រុមរក្សាធម្មនុញ្ញអាណត្តិថ្មី សម្រាប់អាណត្តិ9ឆ្នាំជ្រើសតាំងដោយរដ្ឋសភានិតិកាលទី6 4ការពិភាក្សានឹងអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការកែប្រែរកិច្ចធានាអនាម័យមុននឹងចាប់ផ្ដើមសប្ដៃប្រជុំរដ្ឋសភាតាមរបៀបវារៈអង្គសភានបានអនុម័តយល់ព្រមលើសមាជិកលេខាធិការសប្ដៃប្រជុំរដ្ឋសភាលើកទី7នីតិកាលទី6ចំនួន3រូបដែលមានរីនាមដោយតទៅឯកឧត្តមសັດຊាវុធឯកឧត្តមសុកភែងនិងឯកឧត្តមសរិយកុសល